អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមិត្តទាំងអស់គ្នាជាទីមេត្រីអបអរសាទរមុននេះបន្តិចលោកអុកញ៉ាលេងនវត្រាទទួលបានសមាជិកថ្មីម្នាក់ទៀតហើយលោកអុកញ៉ាវ័យក្មេងនិងជាម្ចាស់ដីច្រើនកន្លែងព្រមជាមួយនឹងផ្ទះល្វែងដែលមានឈ្មោះថាបុរីលេងនវត្រាអចលនៈទ្រព្យទើបតែទទួលបានដំណឹងល្អ គឺភរិយាសំណពចិត្តបានសម្រាប់កូនទទួលបានជោគជ័យទាំងម្ដាយនិងកូននេះបើយើងទៅតាមទំព័រ រហូតគ្រប់គ្រាន់ចាសសូមជួបរួមអបអរផងពេលនេះលោកអុកញ៉ាលេងនវត្រាទទួលបានសមាជិកម្នាក់ទៀតហើយដែលជាកូនគូអស្ចារ្យមួយរូមយើងឃើញថាមុខមាត់ពិតជាខ្ជូតខ្លាំងមែនទែនចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុចSubscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា